Kenatin kyom prakarana ning kyom som le kabang anjali krap namaska otu dai jempu praratana trai teng bai dechi ratana do odong odam prasat thlai thla knong lok som apivon mantun kai thvai mungkum jempu prasang kri teng pi kana prasang kani yu rong mantrai sang krup thananukram prakarana chim cha krup krup prang teng ao knong putta sasana mandol សូមធ្វើសេចក្តីគោរពលោកតាមនិតកុលផេងដែលជាបិតាស្ថាបនិកនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានិងមជ្ឈិមកកំផលាព្រមទាំងកូនបុត្រប្រុសស្រីរបស់លោកតាមនិតទាំងអស់ដែលជាអ្នកមានឧបការៈសូមធ្វើសេចក្តីគោរពលោកគ្រូធម្មនន្ទដែលជាអគ្គលេខាធិការនៃពុទ្ធកម្មនិស្សិតដោយសេចក្តីគោរពអំពីចម្ងាយសូមធ្វើសេចក្តីគោរពលោកគ្រូច័ន្ទហួរនិងលោកគ្រូហួយវណ្ធនសូមធ្វើសេចក្តីគោរពរាប់អានលោកគ្រូធម្មាចារ្យអ្នកគ្រូធ
ប្រកបរឿយរឿយនៅសេចក្តីរីករាយក្នុងការចរចារមែងជាអ្នកមានសេចក្តីរីករាយនឹងការដេកលក់ត្រេកអរក្នុងការដេកលក់ប្រកបរឿយរឿយនៅសេចក្តីរីករាយនឹងការដេកលក់ជាអ្នកមានសេចក្តីរីករាយក្នុងពួកកណៈត្រេកអរក្នុងពួកកណៈប្រកបរឿយរឿយនៅសេចក្តីរីករាយនឹងពួកកណៈជាអ្នកមានសេចក្តីរីករាយក្នុងការច្រឡូកច្រឡំ ត្រេកអរក្នុងការច្រឡូកច្រឡំប្រកបរឿយរឿយនៅសេចក្តីរីករាយនឹងការច្រឡូកច្រឡំជាអ្នកមានសេចក្តីរីករាយក្នុងបពញ្ញធម៌គឺតណ្ហាទិដ្ឋិមានះត្រេកអរក្នុងបពញ្ញធម៌ប្រកបរឿយរឿយនៅសេចក្តីរីករាយនឹងបពញ្ញធម៌មនីអវសោទាំងឡាយគេកាលសម្រេចការនៅយ៉ាងណាយ៉ាងណាមរណៈមិនល្អកាលកិរិយាក៏មិនល្អ ភិក្ខុរមែងសម្រេចការនៅយ៉ាងនោះយ៉ាងនោះយ៉ាងនេះឯងមនីអវសោទាំងឡាយនេះហៅថាភិក្ខុអ្នកត្រេកអរចំពោះសកាយៈគឺវត្តៈក្នុងត្រៃភូមិមិនលះបង់សកាយៈដើម្បីធ្វើនៅទីបំផុតនៃទុក្ខដោយប្រប្រីឡើយមនីអវសោទាំងឡាយគេកាលសម្រេចការនៅយ៉ាងណាយ៉ាងណាមរណៈល្អកាលកិរិយាក៏ល្អ ភិក្ខុរមែងសម្រេចការនៅយ៉ាងនោះយ៉ាងនោះមនីអវសោទាំងឡាយគេកាសម្រេចការនៅយ៉ាងណាយ៉ាងណាមរណៈល្អកាលកិរិយាក៏ល្អភិក្ខុរមែងសម្រេចការនៅយ៉ាងនោះយ៉ាងនោះតែដោយប្រការដូចម្តេចមនីអវសោទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមិនមានសេចក្តីរីករាយក្នុងការងារមិនត្រេកអរក្នុងការងារ មិនប្រកបរឿយរឿយនៅសេចក្តីត្រេកអរក្នុងការងារជាអ្នកមិនមានសេចក្តីរីករាយក្នុងការចរចាមិនត្រេកអរក្នុងការចរចាមិនប្រកបរឿយរឿយនៅសេចក្តីរីករាយក្នុងការចរចាជាអ្នកមិនមានសេចក្តីរីករាយក្នុងការដេកលក់មិនត្រេកអរក្នុងការដេកលក់មិនប្រកបរឿយរឿយនៅសេចក្តីរីករាយក្នុងការដេកលក់ជាអ្នកមិនរីករាយក្នុងពួកកណៈមិនត្រេកអរក្នុងពួកកណៈ មិនប្រកបរឿយរឿយនៅសេចក្តីរីករាយក្នុងពួកកណៈជាអ្នកមិនរីករាយក្នុងការច្រឡូកច្រឡំមិនត្រេកអរក្នុងការច្រឡូកច្រឡំមិនប្រកបរឿយរឿយនៅសេចក្តីរីករាយក្នុងពួកកណៈជាអ្នកមិនមានសេចក្តីរីករាយក្នុងបពញ្ញធម៌មិនត្រេកអរក្នុងបពញ្ញធម៌មិនប្រកបរឿយរឿយនៅសេចក្តីរីករាយក្នុងបពញ្ញធម៌មនីអវសោទាំងឡាយ គេកាលសម្រេចការនៅយ៉ាងណាយ៉ាងណាមរណៈល្អកាលកិរិយាក៏ល្អភិក្ខុរមែងសម្រេចការនៅយ៉ាងនោះយ៉ាងនោះយ៉ាងនេះឯងមនីអវសោទាំងឡាយនេះហៅថាភិក្ខុអ្នកត្រេកអរចំពោះព្រះនិព្វានលះបង់ហើយនៅសកាយៈដើម្បីធ្វើនៅទីបំផុតនៃទុក្ខដោយប្រប្រីបុគ្គលណាប្រកបរឿយរឿយនៅបពញ្ញធម៌ត្រេកអរក្នុងបពញ្ញធម៌ដូចជាមរណៈ បុគ្គលនោះឈ្មោះថាវានៅព្រះនិព្វានជាទីក្សេមចៈយោគៈដ៏ប្រសើរលុះតែបុគ្គលណាលះបង់នៅបពញ្ញធម៌ត្រេកអរក្នុងព្រះនិព្វានដែលមិនមានបពញ្ញធម៌បុគ្គលនោះឈ្មោះថាញាំងព្រះនិព្វានជាទីក្សេមចៈយោគៈដ៏ប្រសើរឲ្យសម្រេចបានចាប្រសូតទី2នៅក្នុងដង្កៀបលេខ15 ប្រសូតនៅក្នុងរង្វង់ដង្កៀបនៅក្នុងគ្នាបទី 14 គឺផតកសូតទី 4 ដែលខ្ញុំប្រកាសអានញញខ្ញុំបានធ្វើការអានរួចហើយចាអញ្ចឹងប្រសូតជាបន្តទៅទៀតអនុតប្បយសូតទី 5 ដែលនៅក្នុងដង្កៀបលេខ 15 ព្រះស្រីបុត្រដ៏មានអាយុមានព្រះថេរវាចានិងពួកភិក្ខុក្នុងទីនោះថាមនីអវសោទាំងឡាយគេការសម្រេចការនៅយ៉ាងណាយ៉ាងណា កាលកិរិយាក៏រមែងក្តៅក្រហាយរឿយរឿយភិក្ខុរមែងសម្រេចការនៅយ៉ាងនោះយ៉ាងនោះយ៉ាងនោះមនីអវសោទាំងឡាយចុះគេសម្រេចការនៅយ៉ាងណាយ៉ាងណាកាលកិរិយាក៏រមែងក្តៅក្រហាយរឿយរឿយភិក្ខុរមែងសម្រេចការនៅយ៉ាងនោះយ៉ាងនោះតើដូចម្តេចមនីអវសោទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមានសេចក្តីរីករាយក្នុងការងារ ត្រេកអរក្នុងការងារប្រកបរឿយរឿយនៅសេចក្តីត្រេកអរក្នុងការងារជាអ្នកមានសេចក្តីរីករាយក្នុងការចរចាបិយលៈ
ពាក្យថាភាពជាអ្នកស្និទ្ធស្នាលគ្នាដែលប្រព្រឹត្តទៅហើយដោយអំណាចនៃការតាក់ទងគ្នាដោយការស្ដាប់ការឃើញការចរចាការនៅរួមគ្នានិងការតាក់ទងគ្នាផ្លូវកាយឈ្មោះថាសង្សកោការស្និទ្ធស្នាលធម៌ជាគ្រឿងយឺតយូរគឺកិលេសដែលប្រព្រឹត្តទៅហើយដោយអំណាចនៃតណ្ហាទិដ្ឋិនិងមានះដែលតាំងនៅដោយប្រការ ប្រកាន់មមឈ្មោះថាបបញ្ញាដែលតាំងនៅដោយប្រការប្រកាន់មមឈ្មោះថាបបញ្ញាធွာដែលជាហេតុឲ្យយឺតយូរបទថាសកាយយ៉ាងគឺសកាយៈបានដល់វត្តៈដែលប្រព្រឹត្តទៅក្នុងភូមិ3បទថាសមាទុក្ខាសៈអន្តកិរិយាយៈដើម្បីធ្វើទីបំផុតនៃទុកដោយប្រប្រី បានដល់ដើម្បីធ្វើការកាត់ផ្ដាច់ផ្លូវនៃវត្តតុកទាំងអស់ដោយហេតុដោយន័យបទថាមគោមរឹកបានដល់ដូចជាមរឹកបទថានបបញ្ចបតិក្នុងបទនេះគឺធွာដែលមិនមែនជាហេតុឲ្យយឺតយូរបានដល់ក្នុងបទគឺព្រះនិព្វានបទថាអរិយធយិរមែងបានការសរសើរ បានដល់ឲ្យបរិបូរគឺធ្វើព្រះនិព្វាននោះឲ្យដល់ព្រមចាប់អធកថាភេតកៈសោទី4អធកថាអនុត្តប្បយៈសោទី5ការនៅដែលធ្វើឲ្យក្តៅក្រហាយនិងមិនក្តៅក្រហាយក៏បីជ្រាបវិនិច្ឆ័យក្នុងអនុត្តប្បយៈសោទី5ដូចតទៅនេះបទថាអនុត្តប្បាក្តៅក្រហាយបានដល់ត្រូវសោកសៅ ក្នុងខាងក្រោយគឺធ្វើសេចក្តីក្តៅក្រហាយឲ្យកើតឡើងក្នុងខាងក្រោយក្នុងសូត្រទាំងពីរនេះនិងក្នុងគាថាទាំងឡាយព្រះស្រីបុត្រពលទុកទាំងចំណែកសេចក្តីវិនិច្ឆ័យនិងសេចក្តីចម្រើនចាប់អធិកថាអនុត្តប្បយៈសូត្រទី5សូមអនុមោទនាចាចឹងខ្ញុំប្រកាសនានាខ្ញុំសូមគោរពអញ្ជើញលោកគ្រូដើម្បីចូលរួមអធិបាយនិងបញ្យលនៅក្នុងព្រះសូត្រទាំងពីរនេះ ដោយតទៅចាសសូមគោរពអញ្ជើញលោកគ្រូសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំព្រះករុណាជាម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ហើយសូមគោរពលោកតាបណ្ឌិតកុលផេងលោកគ្រូធម្មនន្ទលោកគ្រូច័ន្ទហួរនិងគោរពដល់បព្វតបរិស័ទទាំងអស់ដែលបានតាមដានស្ដាប់នៅក្នុងកម្មវិធីមង្គលជីវិតដែលជាកម្មវិធីសិក្សានៅព្រះត្រៃបិដកបាននៅក្នុងរត្រីនេះ យើងសិក្សាបសោតជាបន្តទៅទៀតនៅក្នុងអង្គុត្រនិកាយឆកនិបាតបាទគឺចូលមកដល់វគ្គទី2ហើយនៅក្នុងវគ្គហ្នឹងយើងសិក្សាចប់3បសោតរួចទៅហើយនៅក្នុងរាត្រីនេះសិក្សា2បសោតគឺបសោតទី4និងបសោតទី5បសោតទាំងពីរហ្នឹងគឺមានការសម្ដែងធម៌ដូចគ្នាបាទគ្រាន់តែប្រធានបទខុសគ្នាបន្តិចអញ្ចឹងក៏ បានសិក្សារួមគ្នាតាមម្ដងទៅដើម្បីជាការងាយស្រួលក្នុងការដែលយើងត្រូវបានសិក្សាឲ្យបានច្រើនបន្តិចបើសិនថាយើងអានថ្ងៃហ្នឹងមកប្រសូតស្អែកជាងអានទៀតអង្គធម៌នៅតដែលហ្នឹងអញ្ចឹងមិនមានសភាពដែលត្រូវអធិប្បាយដដែលជាន់គ្នានោះទេគឺយើងពោលអធិប្បាយជាការស្វែងយល់សិក្សារួមគ្នាទាំងពីរប្រសូតហ្នឹងទៅ ប្រសូតទី4ភតកៈសោតបាទនៅក្នុងភតកៈសោតហ្នឹងគឺព្រះសារីបុត្រលោកសម្ដែងជាមួយនឹងភិក្ខុទាំងឡាយណាបាទគឺព្រះសារីបុត្រលោកមានអាវាទជាពាក្យព្រានប្រដៅដល់ភិក្ខុទាំងឡាយនឹងឲ្យបានដឹងអំពីមរណៈហើយនឹងកាលកិរិយាមរណៈមិនល្អកាលកិរិយាមិនល្អគឺភតកៈមរណៈហើយនឹងភតិកាកាលកិរិយា ការដែលធ្វើមរណៈមិនល្អកាលកិរិយាមិនល្អហ្នឹងគឺលោកសំដែងថាមនុស្សអាវុសោទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមានសេចក្តីត្រេកអរមានសេចក្តីរីករាយក្នុងការងារប្រកបរេរឿយក្នុងសេចក្តីត្រេកអរក្នុងការងារអញ្ចឹងហ្នឹងគឺជាធម៌ទី1បាទធម៌ទី1តកតឹងនឹងការងារគ្រាន់ថាក្នុងធម៌ទី1ហ្នឹង លោកសំដែងអំពីការត្រេកអរក្នុងការងារគឺកាមារាមោហោតិ
សម្រាប់ទៅលើកិលេសជាធម៌ដែល
ចំពោះអត្តភាពនៃការកើតមកនឹង
chẳng nơi trong phật số này cứ đi về âm pi chấm nói để sống khăn để kiếm cái nào kiếm bát chả bảo ấm từ buồn slap đang cào slap chẳng lẽ thế na buồn slap cào slap anh đang bị dương prà tam phía xa lầm đập lầm đòi thanh anh được cầm บ่สําหรับปู่เทวดาปู่พรหมไอ้ទៅយើងប្រើពាក្យទៅជាយត់ណាយើងជាចិត្តយើងសិយត់ណានឹងឯងជាយត់ទៅចិត្តតែអីចឹងទៅហើយបើយើងប្រើសម្រាប់ព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធព្រះ อรหันต์ทั้งหลายที่ทราบแก่របស់ព្រះសម្មាសម្ពុទ្ធតយើងច្រើនប្រើពាក្យថាអរំដុតខាន់ប្រេតនិព្វាននឹងហើយបើយើងប្រើសម្រាប់ភិក្ខុសាមណេរជាទូទៅយើងប្រើពាក្យទៅសុគតនឹងហើយប្រើពាក្យទៅសុគតយ៉ាងណាលោកពុទ្ធប្រដែងចឹងទៅ อันนี้จะทำอันนี้จะกรรมอะไรนั้นนั่นจะได้ปราศรัยแต่บาสมราพระฤาษีก็สร้อยประทีปมกุฎสมราพระแก่มหาเสยหรือก็มหาสัตยานีอะไรนั้นได้ที่เมียดาเมียดาระบอ ដាក់អីហ្នឹងទៅក៏ចោលវិលាល័យហ្នឹងឯងវិលាល័យអញ្ចឹងទៅហើយបើយើងប្រើជីវិតទូទៅហ្នឹងក៏ហ្នឹងឯងគាត់ធ្វើមរណកាលអីអញ្ចឹងទៅដល់មរណភាពឬក៏អ្នកស្រុកប្រើពាក្យថាគាត់កំពុងដាក់ខ្ញុំគាត់ខូចហើយខូចយូរហើយអញ្ចឹងទៅ ตั้งปีสมัยหลวงปู่อะไรอย่างเงี้ยนั่นอยู่ในตะกั่วเปียกสลับอะไรอย่างเงี้ยแต่เราหดดอกเปลือกเปียกงอไปอย่างเงี้ยนะนั่งไงตัดเปลือกชาอะไรเราหดตัดดอกดาวเชื่อนั่นก็เปลือกงอได้อย่างเงี้ยจังเปียกเคยหาปีศาจมาเยอะอ๋อเดี๋ยวเดือนจันเปียก ปีศาจหกจบไอ้นั่งเฝ้าชันไอ้นั่งตัวเตียนไอ้นั่งก็มีปีชราไอ้จังเตอร์ปีหลับหลับมันก็เชิญไอ้จังบัดมันก็ต้องท้อเย็บเรื่องจะแตกไอ้จังเตอร์หรือก็โมระไอ้จังเตอร์ชีดเจอชีดที่โมระไอ้จังเตอร์ยังไงมาจบนั่งสไตล์เรื่องฝากความมาต่างอ้อนั่งงอมาต่างอ้อนั่ง ไอ้มันอยู่ประมาณได้งอบอ่ะยังไปอย่างอยู่ท่ามาร้อยชั่งน้ำติดจ้าหรือก็ที่ร้อยชั่งน้ำจ้ามาดูเลือกแผ่นใดยังเปิดเปิดปอนเรียนเนี่ยนึงคืองอบแต่งอ๋อใบคำปรังไตรไอ้บังเกิดสตีวอดหรือก็อาวุธที่ว่าซักไอ้ยานะยานะแต่ได้ไม่คือไอ้ ก็มาต่างอ้อนั่นแหละไม่จำได้ก็เรื่องมาดูไปเกิดจะนอนเกลียดเตี้ยนั่นมาดูทำไมจะอ้อยืนยันขนมกรอบคันมาดูจ้ามาดูอะไรกระโปรงอะไรรู้นั่นโชว์จึงเลือกแทนได้เนี่ยดาวเตะตาเตะตาได้ดาวโชว์กุยรู้นั่นนี่รอตั้งเมงเตอร์ไตนั่นเกิดขนมไข่นั่นนะที่รู้เตอร์ตั้งเกิดขนมไข่นั่นยังอยู่ ยังทำร้อยชั่งน้ำไปอาเมียนมาดูพระรูปดอร้อยเชียงไอ้จังได้นะยืนดับปีร้อยชั่งน้ำจ้ะรอบตั้งปีขมิ้งจะรู้ระดับของใครหนึ่งปีร้อยชั่งน้ำก่อนหรืออาเมียนบอสตัมเบียนทั้งโลกนั่นเองนั่งปัญญายังยูมาร้อยเองนะมาดูสมัยเลยเอาระดับสักจุดแปดแปดสักนั่งมวยมวยจะระดับหกนั่งแต่ก็ อันนั้นมันใหญ่ดอตรวจทั้งนั้นหลับสี่โรคฟองพองจระจอกรุธนะ
ហើយជំនឿមិនកើតគ្រប់សពបែបយ៉ាងទាំងអស់នឹងគឺស្លាប់នឹងឯងតាំងពីក្នុងពោះក៏មានដែរយើងមើលសកម្មភាពបើយើងពិចារណាទៅនៅក្នុងអនន្តៈទាំង 4 មិនថាអាកាសៈអនន្តៈអាកាសមិនមានទីបំផុតចក្រវាលមិនមានទីបំផុត สัตว์โลกมันมีที่บ่พอดปฏิญญามันมีที่บ่พอดตั้งนั้นอึ้งสัตว์โลกนี่ชราน่ะตั้งที่สัตว์เตริชานสัตว์ขลบายภูมิมนุษย์เทวดาพรหมนี่คือยังสักคำหมองนะการจับเตะบริสันติยืนตึ๊ดตึ๊งซึ่งต่ำ 24 ម៉ោងហើយរាល់សប្តាហ៍រាល់ថ្ងៃហើយរាល់ម៉ោងហើយរាល់នាទីហើយរាល់វិនាទីទៀតគ្មានវិនាទីមួយណាដែលអត់មានសត្វចកទេយើងគិតមើលបើសត្វជាអនន្តអញ្ចឹងគាត់ទៅចក្រវាលយើងមួយនឹងសត្វនឹងយើងពលនីបានអត់ហើយចក្រវាលមិនតែមួយណាបើមើលចក្រវាលមួយសែនកោតចក្រវាលអនន្តចក្រវាលមានពេលណា នីតិណាម៉ោងណាពីកងណាដែលអត់មានសត្វចតិអចតិបរិសន្ធិចតិបរិសន្ធិបើយើងមាននៅសព្ទចៈខអនឹងហើយគឺយើងមើលទៅរោរោពេលចន្លោះអន្តរកាលនៃការមិនមានការចតិបរិសន្ធិខ្ញុំកណាស់ខ្ញុំបានគិតថាអត់មានហ្មងនឹងយើ យើងយកពិចារណាទៅណាហ្នឹងពិចារណាទៅឃើញថាមានមួយខណៈណាដែលអត់មានការចិត្តទេនឹងបរិសន្ធិទេហ្នឹងណាហ្នឹងហើយសម្រាប់ទេវតាដោយច្រើនលោកបើពិចារណាដល់សេចក្តីស្លាប់លោកអាចដឹងបានណានឹងឲ្យដូចទ្រុមទេពបបតអីហ្នឹង ដែលមានទេពអសរ 500 នៅសុខសប្បាយអត់អលីដល់ពិចារណាទៅដល់ធ្លាក់ទៅរួអលីហើយក៏ពិចារណាឃើញអាយុខ្លួនឯងមើលបានប្រមាណថ្ងៃទៀតតែបើទៅប្រពើថ្ងៃខ្លួនឯងស្លាប់ហើយបរិវារនៅ 500 ទៀតហើយស្លាប់ទៅទៅអបាយភូមិដែរហ្នឹងស្លាប់ប៉ុណ្ណាទីណោះប៉ុន្តែគេសំណាង ជាទេវតាវិជ្ជាណាដឹងហើយមករោព្រះសម្មាសម្ពុទ្ធរោគជ្រោកចេញនឹងឯងកំឲ្យមានការបន្តនៅភពជាតិកំណើតអីយ៉ាងណាមកស្ដាប់ធម៌ទៅបានសម្រាប់សតតាឬជាអបាយភូមិហ្នឹងមិនដឹងពីរំពើជាតិហ្នឹងរួចផុតចាក់ទៅណាគឺយើងនេះយើងទាំងអស់គ្នាយ៉ាងមិនទីណោះហើយក្នុងប្រសូតនេះលោកគ្រូបាន ពន្យល់ហើយបងសុភិតឯបានពន្យល់តាមបាលីតាមអត្ថកថាមានទាំងបីការចូលរួមខ្លះៗហ្នឹងហើយដូចខ្ញុំមិនចង់និយាយជាន់ទេនិយាយឲ្យហ្នឹងហើយស្រួលស្ដាប់ទូទៅអីចឹងទៅអញ្ចឹងបានជាប្រកបដីហ្នឹងត្រូវមានកម្មដ្ឋាន 4 ណាជាប្រចាំណាសម្រាពុទ្ធបរិស័ទហ្នឹងគឺមានបតិរលឹកដល់គុណពុទ្ធបរិស័ទហ្នឹងណា ដែលហៅថាពុទ្ធានុវត្តិជាបឋមធានហ្នឹងសាមេត្តាដល់គ្នានឹងគ្នាទៅមានមិនដឹងថាដើមគ្នាអីទីជន់ហ្នឹងហើយទៅអស់រົບយកដីយកព្រះសម្បែងសម្រាប់ដើម្បីហេតុនៃការបានទ្រព្យអីយ៉ាងណាហើយឥឡូវនេះគឺពួកខាងអង្ការ ដែលគេបកើតនៅមានអវកាសចង់ទៅស្រាវជ្រាវពិភពព្រះអង្គានឹងឯងទៅរោដង្ហើមទឹកដង្ហើមអុកស៊ីសែនអីយ៉ាងណាដើម្បីបកើតឲ្យមានរុក្ខជាតិឬក៏មានសត្វអីនោះនៅយ៉ាងណាអានៅផែនដីនេះមិនអស់ចិត្តអីចង់ទៅចែកផែនដីគ្នានៅពិភពព្រះអង្គា ទៅតាមអង្ការផ្សេងៗដែលគេបកើតឡើងចង់ទៅបកើតនៅគោលនៅទីក្រុង
Đấy,
ពីចិត្តក្នុងការនិយាយទេរឆានអត្តថាកត្តវិសឹងហើយឆានឆានឲ្យសឹងដល់នឹងហើយបកកើតតាចំនួនមនុស្សឲ្យទៅច្រើនអីចឹងទៅហើយចលោកចលំស្និទ្ធស្នាលហើយបបិទទៅមិនខ្វល់ក្នុងការឲ្យត្រូវលះបង់នៅបបញ្ញធម៌ត្រៃអនៅក្នុងតណ្ហាទិដ្ឋិមានអីហ្នឹងហើយសកាយតថេអីនៅប្រព្រឹត្តប្រព្រឹត្តអីចឹងទៅ ពីបំផុតនៃសេចក្តីទុកមានមកពីណាណោះហ្នឹងហើយហ្នឹងគឺក្នុងបសុទ្ធនេះវាសិក្សាទៅសង្វេគមែនទែនទេណោះមិនថាជារបស់ប្រជិបយើងក្រហមអ្នកគ្រប់គ្រងផ្ទះរត់ថ្ងៃរវល់ហើយដូចគ្រឿងផ្ទះតែនៅលើឡើងណារវល់រត់ថ្ងៃស្លាប់អង្គឃើញណាហ្នឹងហើយរវល់មែនណាអ្នកណារវល់អីតែរាប់លុយហ្នឹងក៏រវល់ដែរណាអាបនវាចាប់ចែងមករវល់លុយបានណា ថ្ងៃថ្ងៃខ្វល់តែរឿងលុយហ្នឹងហើយលុយហ្នឹងមានចំនួនប្រមាណក្រុមហ៊ុនប្រមាណដូចពិភពលោកបុគ្គលិកកម្មករចំណូលប្រមាណហ្នឹងណាខ្លះមួយថ្ងៃអង្គុយទៅរាប់លុយហ្នឹងឯងទៀតបើចូលលុយហ្នឹងឯងហើយរាប់តែលុយហ្នឹងគ្មានបានលុយហ្នឹងយកទៅធ្វើអីជាប្រយោជន៍អីគឺទីតឹងអីទេហ្នឹងហើយបានតែបង្វេងហើយប្រព្រឹត្តទៅក្នុងអបាយមុខអីយ៉ាងទៅ នឹងយើងត្រូវសង្កត់នៅក្នុងនឹងជាសិក្ខាកណៈគឺបានអ្នកនិយាយនឹងក៏នឹងឯងមិនមែននិយាយដើម្បីអប់រំទូមានខាវណាណាគឺនិយាយមុនដើម្បីវាឆ្លោះបញ្ចាំងមកនៅក្នុងកលេសខ្លួនឯងអ្នកនិយាយនេះហ្នឹងហើយគឺមកដល់ការសិក្សានេះជាការសិក្សារួមនឹងយើងយកទៅចាស់ណារៀនរៀនខ្លួនទៅមិនមែននិយាយរបៀបទៅបដៅណាណាណាទាំងខ្លួនឯងទៅគេទៅកាអីអានឹងសំខាន់បំផុតគឺឆ្លោះបញ្ចាំង កាលនេះមានក្រុមសាសនារបស់ខ្លួនឯងហើយសូមជម្រាបជូនដល់ពុទ្ធបរិស័ទគ្រប់រូបផងទាំងណាចាប់ពីរៀបត្រីនេះទៅយើងបានយកសម្លេងរបស់លោកតាបណ្ឌិតកលភេងជាបិតាស្ថាបនិកនៃសកលវិទ្យាល័យបញ្ញាសកម្មវិទ្យាក៏ជាប្រធាននៃព្រឹត្តិការណ៍បណ្ឌិតសភាផងដែរដើម្បីឲ្យមានសម្លេងរបស់លោកតាបណ្ឌិតនៅក្នុងកម្មវិធីរបស់យើងទេណា ក្រៅឆ្នាំមកហើយទៀតហើយយើងជិតគិតគម្រោងយើងទៅវាអត់បានយកសម្លេងគាត់មកចូលរួមអីចឹងណាដើម្បីឲ្យយើងបានមកជិតជាមួយនឹងលោកតាហើយប្រវត្តិសាស្ត្រចូលមកតែមានគ្រប់ដល់លោកតាប៉ុន្តែក្នុងកម្មវិធីអត់មានសម្លេងលោកតាចឹងណាទេណាចឹងចាប់ពីថ្ងៃនេះទៅមានសម្លេងលោកតាមុននឹងទទួលប្រព័ន្ធទូរស័ព្ទ ธรรมบัตรธรรมเนียธรรมปริยมัตรตุรบอลสารไอ้นั้นยังจะในลูกตาบันทีประมาณเยอะใบแต่ประมาณตีแต่ปนังเตะตุรบอลสารนั่งเรียนรู้ศาสตร์จูรวมไอ้อย่างนะคราวตีบานสดับภาษาบอกฝ่ายฝ่าระบอกตุรบอลบันทึกเขาเพลงมันติดเจ็ดสิ่งนะยังไงบานลูกตาจูรวมเรียนในเรื่องนั้นจังเต๋อจังยืนทำตัวดีบนต่อตะเกียบนั่งสมชื่อในปีนี้แต่โอน ជាពេញប្រសិនបើមានការលើសនីតិអីយ៉ាងណាសូមបញ្ជូនតាមខ្ញុំបាទសូមអរគុណចាសសាធុសាធុអរគុណលោកគ្រូច័ន្ទហួរដែលបានចូលរួមអត្ថាធិប្បាយចានឹងបញ្យលឲ្យនឹងបានរៀបរាប់អំពីធម៌ពីនេះពីនោះទេណាចាឥឡូវសូមនិមន្តនឹងគ្រប់អញ្ជើញដើម្បីស្ដាប់នៅប្រសាសន៍នឹងការសំដែងនៅព្រះធម៌ខ្លះរបស់លោកតាបណ្ឌិតហើយរៀនជាភាសា សរុបដែលខ្ញុំរៀនទាំងនៅស្រុកខ្មែរទាំងអាមេរិកជាង50ឆ្នាំទាំងធ្វើការអីទៅខំរៀនពីការរកស៊ីរៀនទស្សនវិជ្ជាលហូតគេហៅថាបណ្ឌិតបណ្ឌិតមិនដឹកអីទេគ្មានចេះខ្មោចអីទេបញ្ចប់បណ្ឌិតនោះមកវិញស្រុកខ្មែរគេហៅបណ្ឌិតបណ្ឌិតខ្ញុំថាខ្ញុំហ្នឹងបណ្ឌិតកធូរទេ ពងកាលពីក្មេងគ្រាលគោវិធៈចឹងហៅមណ្ឌិតកធោរឿងខ្ញុំមិនខុសពីរឿងបរោះម្នាក់នៅអាហ្វ្រិកាគាត់មានផ្ទះមួយដីមកលោយ៉ាងធំរាប់ហិកតាសងផ្ទះហើយមានក្បែរនោះមានកូនភ្នំមួយតូចមានព្រែកហូរកាត់ គាត់ថាគាត់ដើររកពេជ្រព្រះអង្គ
chọn đà rồi bích cột ngày mới cột lụa lụa chầm khá cột nó đà rồi bích tàu đo ban phần man cái lụa kia nâng tàu rô đo Espanh Italy đây na đà rồi chi rồi bích nó sẽ cặp pê mũi nó lưu sâu thành nẹt đây cái tinh đây bà cột nó nè bích nó bình chầm khá cột à bích để mình toàn nay ông mau tam hầu tam tất cả ba khỏi tiếng ta chưa chết bích nợ bên tay anh ở rừng đà rô cả lạc thì phục luôn xâm lạc luôn khoác thô nợ nông luôn miền ca bị chà ná sẽ đai xâm lạc luôn nãy bởi miên rương ở vây chẳng còn dốc à ca xâm lạc luôn nó dòng máu phơ bị bố dương chìa mình luôn nít thì vứt dương khai nà công bẩm mát mơ nghe xâm lạp luôn hỏi sọt năng miên vị thi đọc sài bằng cái nhóm cắt ở bên thả bích miên nâu nông sọc ai mình rốc nâu nông phùm ai mơ mình khơi có đà rốc sọc ngài thì bằng phát bàn trắng sạp luôn bích nít khi nhóm chăng này dây priệp thiệp luôn khi nhóm vinh khi nhóm đà riêng sọc cao ơ rộp chnam nâu nông sọc mai riêng prang tôi sẽ nạp với chia Socrat, Platin, Voltaire, sẽ nà vui khám tính bác kì. Riêng là hốt đó mạng xin xin lên đến tiết. Thà sẵn khâm thà trẻ. Tì bẩm phát đó là khi nhóm chạc. Khi nhóm riêng chăm sẽ có lời trở lại. Mẹn tên nhóm bán cừu, khi nhóm nâu giả rốt ảm rích của cừu. Chủ cú. Nhưng mà xa tôi bỏ tốt, nè dì thò cho mùi lột tốt có vua bàn riêng à thì thòm khlạc khlạc bánh à bàn mơ bà trai bà đọc khlạc khlạc bình chất nông rương bà trai bà đọc nó ngay lột ai mơ bà lây mình vua lột thà vì nây bà diễn này nâng bà lột ấy hỏi riêng bà sâu tớ nhóm cà nà mơ bà sâu tớ bình chất có chắp bà đàm riêng tớ hai tiêu nút riêng luôn ai phong phơi cà phong bìa ពូពេលប៉ុន្តែយល់មូលដ្ឋានធរខ្លះខ្លះក៏ភ្ញាក់ខ្លួនទៅខ្ញុំមិនខុសពីអ្នកលោកពេកទេព្រះអង្គអលោកផ្ទះដែលមានចម្ការពេជ្រនៅក្នុងភូមិមឹងទេបោះទ្រព្យសម្បត្តិដែលមាននៅក្នុងប្រត្រៃបដវត្តធរពុទ្ធសាសនាដល់ពូពោះខ្ញុំអត់បានសិក្សាបានជ្រៅជ្រះទៅរៀននៅ ណៃខាងលិចវិញມັນខាទេប៉ុន្តែប្រើມັນបានល្អសម្រាប់ជីវិតយើងក្នុងបច្ចុប្បន្ននៅទៅអនាគតជាតិចង់ស្វែងរកលោកក៏ត្រៈធររមិនឃើញទេអនុបានតែរឿងបំពន់តណ្ហាធ្វើឲ្យកាន់តែហត់ពូចេះ CEO ប៉ុន្តែបញ្ហាមកពាន់ចម្ពោះចៅចៅដែលឃើញមេមេដែលមកត្រួតចៅសពថ្ងៃប្រធាននោះអស្ចារ្យណាស់មេអញចាញ់ទៅគេបើកទ្វារឡានឲ្យមុខក្រោយគេហែហោមអត់មានសេចក្តីសុខទេពីព្រោះມັນបានរកឃើញនៅធរហើយចៅចៅទាំងអស់គ្នានេះនិយាយពីលោកតាខាតហាសិបឆ្នាំគាត់វង្វេងដើរខុសចឹងបានជួបប្រធរហើយ คำบำปอนประทอนนี้ឲ្យបានច្រើនคำសិក្សាទៅប្រត្រៃបដបើកតាមអ៊ីនធឺណិតសភៅលោកតាសរសេរពីមេគីជីវិតពពុទ្ធសាស្ត្រលោកគ្រូពុទ្ធវង្សបើយើងចង់រៀនចូលហ្វាយ1000.អុកសភៅអង់គ្លេសក៏មានសភៅពីខ្មែរក៏មានហើយជាភាសាអដាលនិយាយអំពីប្រខសភៅពីភូមិមេក៏មានព្រះអង្គច្រើនណាស់ចឹង ចៅចៅលោកតាសុំចែកបទពិសោធន៍ប៉ុណ្ណឹងហើយកុំឲ្យអស់សង្ឃឹមក្នុងជីវិតការមកធ្វើការនេះសុំផ្ដាំមួយកុំធ្វើការឲ្យហួសកម្លាំងពីម្សិលមិញខ្ញុំទទួលបានដំណឹងមួយដល់សង្វេគឺមានគ្នាយើងម្នាក់ស្លាប់ងើបមិនរួចក៏ស្លាប់ទៅហើយថាពីមុនក៏មានចឹងដែរក៏គុណម្ចាស់លោកជាប្រាប់ហើយដូច្នេះ
ថាមកពីអីជួងកាលកម្លាំងយើងមិនដល់ជួងកាលឈឺមិនហ៊ានឈប់ដោយសារចង់បានលុយមានប្រយោជន៍អីបើអត់ជីវិតបុណ្យស័ក្តិធំមានប្រយោជន៍អីបើអត់ជីវិតសម្បត្តិអ្វីដែលយើងមានក្រៅខ្លួនមិនអាចយកបានទៅតែជាមួយមានតែព្រះធម៌មួយគត់ហើយជាពិសេសអរិយធម៌ដែលលោកគ្រូវណ្ណបានសំដែងមិញអំពីសទ្ធាអំពីសិលអីចឹងទៅខ្ញុំមានសរសេរក្នុងក្រដាស់នេះ ใครๆปีอะไรทอได้สมศักดิ์ศรีให้คําปรังปรายเรียนทอประจําชีวิตชีวิตគ្មានทอหักโดจีชื่องอบនៅក្នុងព្រៃអត់តម្លៃអត់មានតម្លៃហើយយើងមានសំណាងប្រគុណម្ចាស់សានសុជាជាគ្រូរបស់ខ្ញុំដែរមិនដែរបានរៀនក្នុងគណៈព្រះអង្គទេប៉ុន្តែខ្ញុំរៀន อภิธรรมตักตวยปะบะผู้จ๊ะให้ปังมันงี้จําเด้ปั้นแต่พยายามខ្ញុំក៏เรียนตามพระองค์ក្នុងวิดีโอตามพระองค์สงสัยทอ Facebook ไอ้จังครูบ่สมวงก็យើងอาจเรียนให้ประสงค์ตราอังเทศให้ลูกทั้งหลายก็យើងเป็นจัดพระองค์